រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូពីដំណើរកម្សាន្តនៅថ្មលយគិរីរម្យបើមុននឹងចេញដំណើរពួកយើងបានណាត់គ្នានៅការ៉ាសង្កាតិចដែលត្រៀមចេញដំណើរនៅម៉ោង6កន្លះ ចូល vlog ចូល vlog នៅសល់ពេលតិចតួចដែរឲ្យមិត្តភក្តិខ្ញុំធ្វើ intro វីដេអូមួយ Hello សួស្តីអ្នកនរគ្នាឥឡូវយើងបានចេញទៅ trip មួយ trip ទៀតហើយយើងទៅថ្ងៃនេះខាងគិរីរម្យឥឡូវយើងកំពុងតែចាំគ្នានៅក្រាសាំងកាតិច ចឹងយើងចាប់ផ្ដើមចេញដំណើររហូតទៅដល់ម៉ោងប្រហែលជា9កន្លះយើងក៏បានរកកន្លែងញ៉ាំអីមុននឹងចូលទៅដល់តំបន់គិរីរម្យណែមួយយើងចិត្តដល់គិរីរម្យស្រាប់ហើយតែចឹងយើងញ៉ាំមកហើយ ស្អីយើងឆាតដេញ អញ្ចឹងអាហារពេលព្រឹកយើងគឺញ៉ាំគុយទាវយើងមកដល់គិរីរម្យពាក់កណ្ដាលផ្លូវក៏ឈប់ថតរូបថតទេសភាពមកផ្លេតា គេ យើងថាបោះតង់នៅកន្លែងគេល្បីនៅចប់មាត់អូតែមនុស្សច្រើនពេកយើងក៏សម្រេចចិត្តបដូរកន្លែង ជួយតិចសិនអ្នកបោះតង់ ទៅបោះតង់នៅថ្មលយវិញកន្លែងយើងធ្លាប់បោះនៅឆ្នាំ2023 ម៉ែ ថ្មលយផ្លូវរៀងពិបាកបន្តិចប៉ុន្តែនិយាយថានៅទីនោះស្ងប់ស្ងាត់ល្អនិងមានទេសភាពស្អាតតែអ្វីដែលហួសចិត្តហ្នឹងគឺផ្លិចបញ្ចូលហ្គាសចឹងឲ្យគ្នាខ្ញុំម្នាក់ទៅដូរហ្គាសចឹងយើងមកដល់ថ្មលយហើយបាទមកដល់ភ្លាមមិនចាំយូរទាញទូរស័ព្ទយកមកថតព្រោះទេសភាពពិតជាស្អាត ស្អាតជាងការខ្ញុំមកលើកមុនដោយសារកាលមុនខ្ញុំមកនៅរដូវប្រាំងតែខែនេះគឺរដូវវស្សាហើយយើងចាប់ផ្ដើមរៀបដំឡើងតង់រៀបសម្ភារៈដែលត្រូវប្រើប្រាស់នៅល្ងាចហ្នឹងនឹងបន្ទាប់ពីរៀបចំតម្លើងតង់ហើយថតរូបរៀងហត់បន្តិចក៏ឃ្លានក៏ទាញនំប៉័ងមួយដុំយកមកញ៉ាំ ថ្ងៃយើងបានបង្កាត់ភ្លើងហើយនឹងបានទៅអង្គុយមើលទេសភាពនៅចលងភ្នំថ្មលយនឹងហើយក៏ឃើញនៅសត្វគីងកងមកគូបានហោះកាត់នៅមុខយើងដែលកម្រនឹងបានឃើញ ជិះម៉ូតូអូនស្រីធ្ងោហាក្តៅ អញ្ចឹងមេចាប់ដើមរៀងប្រឡប់ហើយមែនតែពេលយប់ក៏ទេសភាពមិនចាញ់ថ្ងៃដែរ ប៉ាត់ហេតុទ្របអីមែននេះណាអុយស៊ី តិច នេះយើងអង្គុយញ៉ាំអីចុងគ្នាអញ្ចឹងយប់ហ្នឹងយើងមានតែប្រហិតគៀហើយនឹងម៉ាត់ទេ ហ្នឹងមិនមិនតាន់ខឹងទៅស៊ីមកជួយតដងកាទៀត ចឹងភ្ញាក់ហើយមិនប្រអងយូរក្រោកទៅមើលថ្ងៃរះនៅលើកំពូលភ្នំហ្នឹងហ្មងទៅថាពិសាប៉ុណ្ណាខ្ញុំសូមបញ្ជាក់ដែរនៅលើភ្នំអញ្ចឹងហើយទៅព្រឹកឡើងវាភ្លឺអីគឺវាត្រជាក់ខ្លាំងអញ្ចឹងអាចនឹងងាយផ្ដាសាយបើអាចយកថ្នាំទៅសកួរផង ឲ្យថតអស់ចិត្ត មីចាំគេដាក់ឲ្យ ស៊ីទេ ចឹងយើងចាប់ផ្ដើមរៀបចំឆុងមីឆុងកាហ្វេ ចង់វេណោ ឆុងទេបែកជើយកកែវអញទៅបាត់ហើយ មកកុំថតអាភ្លឺថតអាស៊ីនស៊ីនមកគេចាំអ៊ីឌីតាមមកមកធូរធូរបងណាតែយ៉ាបែបបងមិនក្រមែនតែបងមានតែមកកំប៉ុងទេបាទអេ គាត់ទៅយើងទៅទៅមានអ្នកកកក្រៅជាមានបោះច្រើនចំណាយច្រើនជាងគាត់ថាធូរតិចគាត់ ទៅបានលើកហ្នឹងច្រើនគាត់បាយ ជាមានគាត់ថាទៅមួយទូហ្នឹងមិនបាច់ទៅ200លុកដែរ ច្រើនអស់50រៀល មើលស្អីពីយើងគេចង់ថតទីហ៎ជឿយើងយើងមិនយើងទៅ200ទៅ ចឹងយើងបន្ទាប់ពីញ៉ាំអីហើយយើងបានចុះមកក្រោមវិញបានពាក់កណ្ដាលផ្លូវយើងក៏ឈប់ចុះថតរូបហើយថតរូបដើម្បីទុកជាអនុស្សាវរីយ៍ តាមពិតទៅឆាកជីវិតមួយគឺវែងអន្លាយគង់តែមានការលំបាកត្រូវតែឆ្លងកាត់ យ៉ាងតែអីជុះ តែកុំបំភ័យខ្លួនឯងត្រូវតែមានជំនឿចិត្តចំពោះខ្លួនឯងហ៊ានប្រាប់ខ្លួនឯងថា អេបន្ទាប់ពីស្ដែងចប់ហើយយើងចឹងយើងចុះមកវិញក៏ដល់កន្លែងទឹកអូហូនេះដែលយើងបានចងកាប់ហ្នឹងយើងឈប់ចោះលុបមកលុបដៃដើម្បីសម្អាតខ្លួនមុននឹងទៅកន្លែងមួយទៀត ជាងកន្លែងមួយនេះគឺជាកន្លែងដែលគេបង្កើតថ្មីដែលភាគច្រើនមនុស្សតែមកលេងច្រើននៅទីនេះដោយសារវាមានទេសភាពស្អាតមានហាងកាហ្វេអីនៅហ្នឹងច្រើនថ្ងៃខ្ញុំទៅនេះគឺមានមនុស្សច្រើនទៅដោយសារជាវាជាថ្ងៃអាទិត្យខ្ញុំឡើងមកនេះក៏បានជួបពេលដែលមានអាប់សក្បោះអាពិតជាស្អាតវាស្ទៀងទៅនឹងបូកកោដែរ អាប់ច្រើន ពុកគោ អឺនេះភ្លឺ អត់នេះស្ងាត់អាថតលយតាគឺមានតាមធ្វើអីខ្លះ ដែរយឺតយឺត តាវាលាក់ ចឹងយើងដើរបានស្ទូស្ថំក៏ចុះមកវិញប៉ុន្តែក៏បានជួបនឹងភ្លៀងធំផងដែរក៏ចូលជ្រកនៅការ៉ាសាំងមួយ មានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំ។